สิ่งสิ่งนี้ออกมาได้ต่อเทียทางจ่ออปันตาติโกรวมร้อยอติโกประมาณอปันตาติโกอาบัตยืนเป็นลูกได้กับพ่อลูกนามุ้ยเลยลูกเปล่าหายรวมร้อยอติโกประมาณอธิอติโกคืออธิกรณะสมถะน้ำสมณะรวมร้อยลูกลูกไอ้ลูกลูกนาได้ตราบัตลูกนาได้ตราบัตรวมร้อยเอาเชียร์ลูกเต้อบารุกงวนงวนไอ้ลูกปราชิกตุ่มละครวนจะสามเณรเต้ไปเชียร์ลูกบ้านใดนั่งจับพวงมกซังบางกณะกบาลบกโกกบาลนึงลูกได้เป็นงวนงวนนั่งปัตตาติกรนี่ปัตตาติกรนี่รวมงอจิปุ่มมุกซองก็มีนรวมงอจิปุ่มปัญญาตาลกนะรวมงอตามเปียปัญญาไอ้เตนะวัฏฐานกะรวมงอโดยจิกรกสมารอันนั้นรวมงอร้อยนำใบยางจิปุ่มมุกซองมุ้ยจิปุ่มอันเนี่ยปัญญาตามเปียปัญญามุ้ยตามเปียปัญญามุ้ยไอ้นั้นรวมงอร้อยเตนะวัฏฐานกะเยจังได้สรามตําบาลได้สมมุติเพียงนึงติจังได้ท้าอาบัตินี้កើតឡើងគឺមិនមែនណាចោតណាទេពីកោណាមួយដែលត្រូវបានឧបមាដែលត្រូវបានសង្ឃិរិស័យតាំងពីសុខវិសទ្ធិកាយសន្តិកៈដឹងប៉ះពាល់កាយស្រីកូនងាយក៏ដោយក៏ប៉ះពាល់ណាអាបัตសង្ឃិរិស័យពិសេសបើខ្លួនឯងបិទបាំងប្រមាណឆ្នាំក៏សុំសង់នៅលើនៅប្រមាណឆ្នាំបិទបាំងប្រមាណធ្វើប៉ុណ្ណឹងនៅចូលសុំពីព្រះសង្ឃរំងាប់ដោយសង្ឃធ្វើឲ្យនៅបរិវាសនៅខ្លួនឯងតែសង្ឃដាក់ទឹះឲ្យសង្ឃាតិសេសាបាទត្រូវហើយត្រូវមានសង់សង់បុយលខាងដើមឲ្យធ្វើហើយយើងប្រពេតធ្វើទៅហើយធ្វើនេះធ្វើអីអាប់ខ្លួនឯងធ្វើធុវិជាកុំធ្វើវិជាអីឆ្លប់តាំងធរមុនគេកុំតាំងអីឆ្លប់ដើមមុខគេដាក់ក្រោយគេទៅឆ្លប់ចាត់ចែងក្នុងវត្តលែងឲ្យចាត់ការទាំងអស់គេទៅវត្ត94ផ្សេងអំពីវិខសាមញ្ញធម្មតាទៅណានេះដាក់ក្រោយគេកុំគាត់បានអត់បានទេធ្វើខ្លួននឹងឲ្យអស់តាមកំណត់ពេលបើធ្វើខុសប្រមាណថ្ងៃធ្វើប៉ុណ្ណោះទៅមួយឆ្នាំធ្វើមួយឆ្នាំទៅមិនដូចយើងទៅដើមឆ្លប់ថារំងាប់ដោយសង្ឃិតិសាសមានសង្ឃយកខាងដើមកដាចុងនាំមួយឆ្នាំនាំគ្នាធ្វើបរិវាសម្ដងពាក្យបរិវាសនេះគ្មានណាមួយគេឲ្យប្រសាដឹងទេគេថាលោកនោះខូចណាស់បងប្អូនបរាជិតទៅហើយគេបិទខ្លាំងណាស់ណាគេមិនហៃកេទេហោលោកធ្វើបរិវាសនាំធ្វើបុណ្យនិយាយលប់បណ្ដោយអ្នកជាប់គុកហើយនាំឲ្យបាយអ្នកជាប់គុកអានឹងមិនចឹងប៉ុន្តែលើនេះប្រសាគេប្រកែអូលោកនៅបរិវាសនាំគ្នាធ្វើបុណ្យបានបុណ្យច្រើនអ្នកជាប់គុកណាស់សោះដល់ហើយនៅបរិវាសទៀតឲ្យលោកឯងធ្វើកដងកាត់អាបត្តិប្រកាសទៀតអត់ដូចទេអញគិតថាធ្វើខ្លួនឲ្យរួចចាតុសខាបត94ដែលជាហេតុនាំឲ្យប្រពិតធ្វើធ្វើអស់ទៅកុំគិតដល់ទៅដងអីខ្លួនឯងសកាអញ្ចឹងនោះបើឥឡូវនេះបានប្រសាជួយកែណាចាជួយកែតែបានបនលោកហើយលោកណាដែលមិនដឹងទៅគេដែរធ្វើបាត់បាឯងហែទៅវងដំបងធ្វើបានកាអីអញ្ចឹងនោះអត់បានកាទេបើគណានិយាយតាមច្បាប់វាចំណែនអស់វាទឹកសេចក្ដីណាបងណាទឹកសេចក្ដីចំពោះលោកណាដែរមិនបានទេច្បាប់នោះអានឹងពាក្យថារងងប់មុខសង់អានឹងចំពោះអាបាត់សង់គេតែបាត់5កងអពាកថាចំពោះមកសង់ណាមិនឧបិខោមកអង្គត្រាបានតាំងពីថលចៃបាជរិយបរិទេសនាទុកគាត់ទុភាសិតនឹងហើយដល់ថាទុកគាត់អាបាជរិយនិយាយថាកុំនឹងថាម៉េចអាបាត់បាជរិយបាកុសលធោអស់ហើយអត់មានក្នុងខ្លួននេះតែត្រាបានបាជរិយដូចជីកដីកាប់ដីនឹងកាប់ដើមឈើហ្នឹងអានឹងសត្វអត់មានកុសលធោក្នុងខ្លួនទេអត់មានក្នុងខ្លួនហើយបើអត់ចាំអត់ហើយមុខជាខំសំឡែងចំពោះមកសង់ទៅអពាកថាមកសង់គឺពិខោមកអង្គចូលទៅពិខោខាងនោះ4អង្គចូលទៅស្វាយអង្គមលោកទៅអេកាំងសង្ឃរាសនកាំងកតថាអូកូរិកាំងនេះទៅថាអញ្ចលឹងបកខេថាចូលទៅស្វាយអង្គមជាប្រាក់បងចំពោះត្រឹមត្រូវស្វាយអង្គមហើយបានសូត្រថាបើពេលលោកចាស់ដល់ចម្រើនខ្ញុំកណាអហង្វន្តេសំហូលៀននានាវត្តកាយយោអបត្តយោអបណោតាតមហមូលេប្រទេសេមីទៅប៉ុន្តែសម្រាប់បាននេះសូមមកអង្គកុំថាតាមទៅលប់វាយូណាស់មកហើយអត់ត្រប់ខុសតាពីអបត្តយោរោជ័យមីអត់ច្បាប់ទេអានឹងកុំយកមកញាយច្បាប់បោះពុំណែបោះពុំប្រិបាសទេតាពីគ្រូលោកការបរិយោរោចេមីលោកចោលទៅពីខាងចុងបានត្រូវអាហង្វន្តេសំហូលៀនេះខ្ញុំមិនណាត្រូវអាបាត់ត្រូវអាបាត់ជាច្រើនហើយហើយសុំសំដែងជីវលោកម្ចាស់នេះហើយបានលោក4អង្គនេះលោកអត្តបាសិអសោអត់ហ៊ានថាទេលោកតាំងញាតិសងសិននឹងពាក្យថាអបតិកោរងងប់ក្នុងទីជាពុំបង្សងសោតហើយសងតាំងញាតិសិនបានទទួលបាសិអសោក៏មកថាតាំងញាតិសិនព្រោះជាគ្នាយើង4អង្គសង្ញាទេតនានិមេផន្តេសង្ឃោវ៉ាពិតព្រះសង្ឃដ៏ចម្រើនសូមសង្ឃសម្រាប់ខ្ញុំពីកោឈ្មោះនេះរំលឹកឃើញណាបាត់បើណាបាត់ធ្វើណាបាត់ឲ្យងាយគឺសំណែបាត់បើកម្មមានការទទួលគោរពសង្ឃហើយខ្ញុំកណាក៏បីទទួលអាបាត់ចំពោះពីកោឈ្មោះនេះនឹងសង្ញាទេដើម្បីទទួលអញ្ចឹងណាហើយញាតិដើម្បីទទួលអាបាត់បានថាតបស័យអបសោហើយទៅឲ្យឃើញឬអាមផន្តេកណាឃើញមែនលោកម្ចាស់អាមផន្តេបាសាមីខ្ញុំណាឃើញលោកម្ចាស់បើឃើញអញ្ចឹងសង់បើឃើញអញ្ចឹងសង្រួមតទៅអាចតាំងសង្រៃយ៉ាសេដូចអាចចូលសង្រួមតទៅបានដល់សាធុសទ្ធោសង្រៃសាមី
บอกไปให้ลงจ้าพญามนาสุงมละอ้อต่อเติร์อันนี้เปียตรำเติร์ลูกคลานเนี่ยบทนิสสาวังเนี่ยจันทร์ยี่สามิกรมตะทายจันทร์ไอ้หนึกนะอันนั้นมันหนึกเขาอยู่กันเดือดหนึกเนี่ยปนกมอยเติร์น้อยโยเปียนหนึ่งในเขาสตีพญามนาเล่นหนึกให้เล่นเกิดให้อันนั้นก็ห้ามเลยจัดก็ห้ามแต่เลยกายหนึ่งไปจ้าหนอสิอันนั้นก็สอบอังกรมเจ้าไอ้เนี่ยบทในวังจันทร์ยี่ไอ้นั่นก็มันโยมันยี่เปียกันดึกในอ่อนเมียงหนองบาดได้ก็เคยยังไม่กรมตาบาดได้อันนี้จุบมุกซังสอบอังเครียบដែលយើងមកអង្គទៅជាបងមកសង់សុំថ្នៃសង់ត្រូវតាំងញាតិសិនសុំទទួលនេះឈ្មោះថាអតិកោនោះរាប់រងាប់ជាបងមកសង់ដោយយើងបដញ្ញាផងតែជាបងមកសង់ផងយើងបដញ្ញាផងហើយជាបងមកគណៈជាបងមកបុគ្គលក៏យើងបដញ្ញាដូចគ្នាព្រោះរងាប់ដោយសំមុខខាវិញនេះជាបងមកសង់ជាបងមកគណៈជាបងមកបុគ្គលជាបងមកគណៈគឺ2អង្គឬ3អង្គបើជាបងមក3អង្គយើងតំណែងឲ្យលោក3អង្គនោះកំអាលបញ្ជាថាបាសិអវសោកំអាលថាតាំងញាតិជាគណៈសិនញាតិជាគណៈកុំឲ្យសោកណានរមីប៉ុន្តែសោកណានរមីអាយស្មន្តាទៅបានលោកអង្គនេះសម្ដែងបបិទ្ធលោកដ៏មានអាយុទាំងឡាយសូមលោកដ៏មានអាយុទាំងឡាយស្ដាប់ពាក្យខ្ញុំញាតិពីខុសឈ្មោះនេះបើកម្មមានការសំគរសងហើយខ្ញុំមកណាក៏បីទទួលអាបាទចំពោះខុសឈ្មោះនេះនឹងបើ3អង្គលោកតាំងញាតិសិនសូមសម្ដែងអាបាទមកនឹងចំពោះមុខគណៈបើគណៈ2អង្គបានសម្ដែងតគ្នាមកដល់ទៅឈ្មោះថារងប់ក្នុងទីចំពោះគណៈឬចំពោះមុខបកគលមួយអង្គមួយអង្គសរុបក្តីមកតាមមុខខាវិន័យតដែលអានេះរងាប់ឲ្យតាមមុខខាវិន័យផងព្រមទាំងក្នុងទីចំពោះមុខផងតាមពាក្យបញ្ញាផងអញ្ចឹងរងាប់ដោយចំណវត្តហារកៈនោះមិននឹងនិយាយពីខោជាច្រើនក្នុងសាសនានេះឆ្លោះសោះតែគ្នារងាប់អតិកោរងាប់អីក៏មិនស្ងប់រងាប់អីក៏មិនស្ងប់បានព្រះអង្គទ្រង់បញ្ញត្តិទ្រង់តំណែងមកលើកឡើងដើម្បីឲ្យរងាប់ដោយសោតញាតិមិនបាច់លោកណាសំណៃអបាទេក៏ជួបជុំគ្នាទាំងពីរពួកគណៈខាងឆ្លោះគ្នាទាំងសងខាងនោះយើងប្រងព្រៀងគ្នារងាប់ដោយដោយញត្តិកម្មក៏បានរងាប់ដោយដោយញត្តិកម្មក៏បានរងាប់ដោយតេណវដ្ឋារកៈក៏បានអនុងាប់តេណវដ្ឋារកៈដោយញត្តិទុយកម្មវិជ្ជាច្រឡំពាក្យមិញរងាប់ដោយញត្តិទុយកម្មវិជ្ជាគឺអត់សំដែងអបាត់ទេមិនហើយអបាត់ទាំង5កងសូមអង្គជ្រាបរងាប់ដោយសំដែងដូចខាងលើកឡើងខាងដើមក៏មានរងាប់ដោយសងសោតញ្ញត្តិទុយកម្មចាស់រួចខ្លួនទាំងអស់ក៏មានប៉ុន្តែមុននឹងសម្ដែងនេះសង់ជួបជុំគ្នាទាំងពីរពួកមកខាងប្រមាណ10 20ក៏ដោយជួបជុំគ្នាទាំងអស់នៅក្នុងសីមាហើយបានប្រកុចាប់សោតមកខាងសោតមកខាងញ្ញត្តិទុយកម្មចាស់មកចប់ទៅមកខាងញ្ញត្តិទុយកម្មចាស់មកចប់ទៅហើយសោតថាកណានមេប៉ុន្តែសង្ឃោបបពុទ្ធប្រសង់ដល់ចំណើនសូមប្រសង់ស្ដាប់ខ្ញុំមកកម្មមានការប្រសង់គោរពប្រសង់ហើយសូមប្រសង់ស្ដាប់ខ្ញុំយើងទាំងឡាយជាអ្នកប្រគល់ប្រកាន់ឆ្លោះសោះតែងគ្នាធ្វើនៅអំពើដែលមិនមែនជារបស់សមណៈជាច្រើនហើយតើតាណាបើយើងញ៉ាំងគ្នានឹងគ្នាឲ្យរួចចាំងបានអតិកោនេះបើរឹងរឹតតែចម្រើនឡើងរឹងរឹតតែរស់រឺរស់នឹងដើម្បីបែកលៀបែកលៀទៅក៏មានអាបាទបែកលៀទៅក៏មានបើដូច្នេះយើងទាំងឡាយក៏បីចំណាយបានខ្ញុំកណាសំដាយបានរបស់លោកម្ចាស់ទាំងឡាយផងអាបាទរបស់ខ្ញុំកណាផងក្នុងកដាចំណុំតង់ដោយចំណៈបដ្ឋារកៈដើម្បីប្រយោជន៍ដល់លោកម្ចាស់ផងដើម្បីប្រយោជន៍ដល់ខ្ញុំណាផងវាលែងតែអាបាត់តែខ្លោះវាលែងតែអាបាត់ដៃជាប់ចាក់ទៅដល់កុហកគាត់អសូរប៉ុណ្ណឹងចប់នឹងមកជាងៀងលោកប៉ពួកប្រមាណរួយអាបាត់ទៅអស់អត់បាច់សំដែងទេនេះឈ្មោះថារងាប់ដោយចំណៈបដ្ឋារកៈអានេះខ្ញុំយកញាត់តែណាបញ្ញត្តិទុយកម្មវិជ្ជានៅវិញតទៀតញាត់តែមួយកម្មវិជ្ជាមួយទៀតបរកម្មមិញនិយាយថាញាត់តែទេបើកម្មវិជ្ជាគេនិយាយថែមទៀតនិយាយតដែលទេបបិនប្រសងនៃចម្រើនសូមសងស្នាប់ខ្ញុំមកខូចឈ្មោះនេះទាស់តែគ្នាឥឡូវយើងមកកងហើយប្រគល់ប្រកាន់ឆ្លោះទាស់តែគ្នាទៅហើយអាមកដូច្នេះយើងនឹងសម្ដែងអាបាត់ដល់គ្នាគ្នាអតិកោវិចិត្រតែរឹងរូសតែតែចម្រើនឡើងជាច្រើនដូច្នេះសូមរងាប់ដោយចំណវត្តារកៈហើយការរងាប់នោះការរងាប់នៅអតិកោនោះគាត់ចាត់ដល់លោកណាលោកអនុស្ងៀមអមគាត់ចាត់ពោឡើងហើយខ្ញុំកណាតំណែងអាបាត់ដល់យើងដល់គ្នានឹងគ្នាការតំណែងអាបាត់ដល់គ្នានឹងគ្នាយើងបានធ្វើហើយដោយចំណៈបដ្ឋារកៈបាទកម្មតិសង្កសកាសម្ដែងនោះក៏ចន្ទសង្ឃតាស្មាតនៃមេតាមគ្រាយមីប្រហែលនៅបាទសង្ឃធៀមខ្ញុំចាំទុកនៅក្នុងនេះអាការៈស្ងៀមយ៉ាងនេះនេះរំងាប់ទោសឲ្យរួចចាក់ទោសដោយញត្តិទុតិយកម្មិកាម្ខាងទៀតក៏សម្ដែងដូចគ្នាឥឡូវសរុបមកអាបាត់ដែលឆ្លោះសោះតែគ្នាប្រមាណអត់ទាំងអស់រួចទាំងអស់តាំងពីបួសមកបួសមកតែអាបាត់អីរួចទាំងអស់កុំឲ្យតែអាបាត់ធំអានឹងពាក្យនេះព្រះអង្គដែលបានសិក្សាបានចេះបើមិនត្រួតសាសានេះមិនអាចត្រួតសាសាទេមុខយថាទេអាបាត់ក៏រួចដោយការតំណែងទេសនាជាមានអាណាក៏ទៅសំដែងញាតិរួចដែរអាបើអត់រៀនថាអញ្ចឹងមែនបើយើងរៀនទៅយើងឆ្លោះឆ្លែងទាស់តែគ្នាបើឲ្យឲ្យតំណែងបានមកខឹងគ្នាលោកនឹងតំណែងបានឯងនឹងតំណែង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 ឲ្យអត់ទាំងអស់គ្នារួចចាក់ទោះដែរហ្នឹងកម្មវិធីរបស់ព្រះកុំឲ្យឆ្លោះគ្នា
บ่เอาสนายบัดบ่คังจะบ่อดเอาสนายบัดรู้ខ្លួនឯងមិនមិនគាត់បើมันជឿព្រះបានព្រះអង្គបញ្ញត្តិឲ្យសំឡែងដោយញត្តិទុយៈកម្មិយាគឺមកឃ្លាខាងនេះមកបែកទៅទុយៈកម្មិយាដែរខាងម្ខាងទុយៈកម្មិយាដែរអានឹងអាបតារិករួចដោយសម្មុខាវិន័យនិងតេណវថារកៈណាអានឹងបញ្ហានេះប៉ុណ្ណឹងបងហើយនៅអត់នៅតទៀតណាអាបតារិករងាប់ដោយបកមថាណាដោយម្ដេចហើយរងាប់សម្មតៈប៉ុន្មានអូទៅរួចបាត់ហើយរងាប់ដោយសម្មតៈប៉ុន្មានសម្មតៈរងាប់ដោយសម្មតៈ3បងណានឹងអាបតារិករដែលត្រូវហើយសម្មុខាវិន័យ1នឹងបញ្ចប់ទៅដែរហើយនឹងបញ្ញាតករណៈ1ដោយតាមពាក្យបញ្ញាហើយនឹងតេណវតការកៈ1តេណវតខារកៈ1ឥឡូវចាប់បញ្ហាបងឥឡូវសូមបុគ្គលនទីក៏ព្រះអង្គត្រូវការចងល់អីបង